លែងមានវិបត្តិទៀតណា បើកាត់បន្ថយស្ទើរទាំងស្រុងតែម្ដងនេះឧស្សាហកម្ម។ តកតងមួយទៀតដែរ ឲ្យឈ្មោះថាការកាត់បន្ថយអតិផរណា យើងនិយាយប្រើពាក្យថាលុយវាចេះតែមានបញ្ហាឲ្យបញ្ហាអញ្ចឹងហើយ ការចំណាយអីផ្សេងផ្សេងគឺកាន់តែកើនឡើង ធ្វើឲ្យចក្រភពអង់គ្លេសជួបនៅបញ្ហាវិបត្តិហិរញ្ញវត្ថុ។ អញ្ចឹងយើងកន្លែងនេះដាក់ការកាត់បន្ថយអតិផរណាណា ការកាត់បន្ថយអតិផរណា។ អញ្ចឹងយើងឃើញថាគាត់ធ្វើម៉េច? គាត់កាត់បន្ថយ បាននេះក៏កាត់បន្ថយការចំណាយដែលមិនចាំបាច់នៅទៅលើគេហៅថាវិស័យមុខងារសាធារណៈ ហើយដែលធ្វើឲ្យបន្ថយ ដែលធ្វើអតិផរណាបានធ្លាក់ចុះណា។ អញ្ចឹងគាត់ធ្វើម៉េច? កាត់បន្ថយ បាទ កាត់បន្ថយការចំណាយ បាទ មិនចាំបាច់ បាទ លើវិស័យមុខងារណា